កិច្ចប្រជុំក្រុមការងារបង្ការទប់ស្កាត់អំពើជួញដូរមនុស្សប្រចាំក្រសួងព័ត៌មានបានធ្វើឡើងនៅព្រឹកថ្ងៃទី22ខែមករាឆ្នាំ2021ក្រោមវត្តមានប្រធានអង្គប្រជុំឯកឧត្តមសាម៉ុនបណ្ឌិតរដ្ឋលេខាធិការនិងជាអនុប្រធានក្រុមការងារបង្ការទប់ស្កាត់អំពើជួញដូរមនុស្សប្រចាំក្រសួងព័ត៌មានរបៀបវារៈនៃកិច្ចប្រជុំរួមមាន1ពង្រឹងកិច្ចការទំនាក់ទំនងផ្ទៃក្នុងដើម្បីរួមកិច្ចសហការនៃការអនុវត្តការងារបន្តសម្រាប់ក្រុមការងារបង្ការទប់ស្កាត់អំពើជួញដូរមនុស្សប្រចាំក្រសួងព័ត៌មានដែលមានឯកឧត្តមជុំកុសលរដ្ឋលេខាធិការជាប្រធាន2បន្តកិច្ចសហការជាមួយក្រុមការងារបង្ការទប់ស្កាត់អំពើជួញដូរមនុស្សអន្តរក្រសួងហើយបង្កើតការចូលដឹងបន្ថែមសម្រាប់ក្រុមការងារជាមួយខមីតដែលជាសហគមន៍មួយនៅក្នុងតំបន់មហាអនុតំបន់មេគង្គមានចំនួន6ប្រទេសក្នុងប្រទេសកម្ពុជាក៏ជាសមាជិកធ្វើកិច្ចការងារបង្ការទប់ស្កាត់ការជួញដូរមនុស្សឯកឧត្តមសាម៉ុនបណ្ឌិតបានបញ្ជាក់ដែរថាកិច្ចប្រជុំនេះគឺធ្វើយ៉ាងណាឲ្យក្រុមការងារបន្តពង្រឹងកិច្ចសហការជាមួយនឹងក្រុមការងារអន្តរក្រសួងដែលធ្វើលើកិច្ចការបង្ការទប់ស្កាត់អំពើជួញដូរមនុស្សដូច្នេះក្រុមការងារស្នូលរបស់ក្រសួងព័ត៌មានក្រោមការដឹកនាំដោយឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធមានតួនាទីសំខាន់ក្នុងការផ្សព្វផ្សាយទៅបណ្ដាសហគមន៍ជាតិនិងអន្តរជាតិហើយជាងនេះក៏ជំរុញឲ្យក្រុមការងារបង្ការទប់ស្កាត់អំពើជួញដូរមនុស្សប្រចាំក្រសួងព័ត៌មានជាមួយខមីតដែលជាសហគមន៍មានចំនួន6ប្រទេសស្ថិតក្នុងមហាអនុតំបន់មេគង្គហើយប្រទេសទាំង6នេះធ្វើការទៅលើការទប់ស្កាត់ការជួញដូរមនុស្សជាសកលឯកឧត្តមសាម៉ុនបណ្ឌិតបានបញ្ជាក់ដែរថាក្នុងរយៈពេលកន្លងមកនេះក្រុមការងារបង្ការទប់ស្កាត់អំពើជួញដូរមនុស្សប្រចាំក្រសួងព័ត៌មានបានធ្វើកិច្ចការងារជាច្រើនជាមួយអន្តរក្រសួងក្នុងនោះបានធ្វើការជាមួយក្រសួងមហាផ្ទៃក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាមួយក្រសួងកិច្ចការនារីដោយសម្រេចបានលទ្ធផលល្អប្រសើរ